បាទសូមគោរពស្វាគមន៍មកពុកម៉ែបងប្អូនទាំងគ្នាបាទចូលមកកាន់ Channel បាទ Pedelin បាទអញ្ចឹងថ្ងៃនេះខ្ញុំមានរូបមន្តបាទសម្រាប់ផ្លូវភេទមកមុខទៀតដែរបាទមកចែករំលែកដល់ពុកម៉ែបងប្អូនទាំងអស់គ្នាណាបាទដែលគាត់មានបញ្ហាខ្សោយបាទឬក៏បាទអត់សូវមានកម្លាំងក្នុងការរួមភេទអីអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាបាទរួមភេទមិនបានយូរបាទអញ្ចឹងខ្ញុំសូមណែនាំគាត់ពិសានៅរូបមន្តមួយនេះបាទពុកម៉ែបងប្អូនបាទអញ្ចឹងសម្រាប់រូបមន្តបាទទី1គឺយើងត្រូវមានទឹកខ្មុំផងបាទពុកម៉ែបងប្អូនទាំងគ្នាបាទហើយទី2បាទគឺការ៉ុតបាទទី3គឺក្រូចឆ្មាមួយផ្លែមកបាទក្រូចឆ្មាធំល្អមែនទែនបាទអញ្ចឹងសម្រាប់រូបមន្តបើកម្លាំងបាទផ្លូវភេទគឺមានតែប៉ុណ្្នឹងទេបាទអញ្ចឹងយើងទៅមើលពីរបៀបបាទធ្វើរូបមន្តនេះទាំងអស់គ្នាបាទអញ្ចឹងនេះគឺការ៉ុតដែលខ្ញុំបានចិត្តសម្បកវារួចហើយបាទការ៉ុតគឺយើងអាចដាក់មួយបានបាទពុកម៉ែបងប្អូនគ្នាបាទយើងដាក់មួយទៅការ៉ុតហើយឥឡូវខ្ញុំកោសទៅពាក់កណ្ដាលសិនទេឥឡូវយើងចាប់ដើមកោសទាំងអស់គ្នាបាទអញ្ចឹងពុកម៉ែបងប្អូនគ្នាបាទខ្ញុំបានកោសការ៉ុតរួចហើយបាទសម្រាប់ការ៉ុតគឺខ្ញុំដាក់មួយបាទគឺបានប៉ុណ្ណឹងបាទយើងមានសិនក្លុកយើងអាចក្លុកបានបាទឥឡូវយើងចាប់ផ្ដើមធ្វើបន្តទៀតបាទអញ្ចឹងឥឡូវយើងចាប់ផ្ដើមត្រង់វាតែម្ដងទៅបាទចាក់វាចូលមកបាទហើយយើងពូតយកទឹកវាមកបាទបាទគឺទឹកវាខ្ញុំបានពូតវាបានប៉ុណ្ណឹងបាទអញ្ចឹងឥឡូវយើងធ្វើការចិតក្រូចឆ្មាមួយចំណិតមកបាទអញ្ចឹងយើងច្របាច់ក្រូចឆ្មាចូលទៅបាទក្រូចឆ្មាគឺយើងដាក់តាមចិត្តរបស់យើងបើយើងចូលចិត្តជូរឬក៏មិនចូលចិត្តជូរយើងបាទយើងដាក់ទៅតាមហ្នឹងទៅបាទអញ្ចឹងឥឡូវយើងចាប់ដាំកូរបន្តិចសិនមកអញ្ចឹងបាទបន្ទាប់ពីយើងកូរវារួចហើយបាទជាចុងក្រោយគឺយើងបាទដាក់ទឹកខ្មុំចូលតែម្ដងទៅបាទទឹកខ្មុំគឺយើងដាក់តាមចិត្តរបស់យើងទៅបាទសម្រាប់ខ្ញុំដាក់មួយស្លាបព្រាបាទហើយយើងកូរវាមកបាទគឺយើងអាចពិសាបានហើយពុកម៉ែបងប្អូនទាំងគ្នាបាទយើងបើពិសាមុនពេលចូលគេងមួយរយៈពេល10នាទីឬក៏20នាទីទៅបាទហើយយើងពិសាជារៀងរាល់ថ្ងៃណាពុកម៉ែបងប្អូនទាំងគ្នាបាទវាធ្វើឲ្យកម្លាំងផ្លូវភេទរបស់ពុកម៉ែបងប្អូនគ្នាបាទកើនឡើង100%តែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនគ្នាបាទគាត់ជាអាចរួមភេទបានយូរជាងមុនធ្វើដងបាទអញ្ចឹងសម្រាប់រូបមន្តរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបាទកុំភ្លេចជួយជឿនៅ Channel របស់ខ្ញុំម្ដងមួយផងបាទដើម្បីទទួលបាននូវវីដេអូបាទថ្មីបាទជាបន្តទៀតបាទអញ្ចឹងសូមអរគុណនិងសូមជម្រាបលា